Bà trong liệp xu bong ônประยมรินภาษาของได้ทั้งอ้อbàថ្ងៃនេះគឺខ្ញុំមានកិច្ចការនឹងដាក់កិច្ចការឲ្យសិស្សធ្វើឥឡូវគាត់បានធ្វើហើយអញ្ចឹងខ្ញុំសូមកែកិច្ចការដូចខាងក្រោមតើគាត់ធ្វើបានល្អប៉ុណ្ណាបាទប្រយោគទី1នោះគឺ I am at home ត្រឹមត្រូវ He is in the living room ត្រឹមត្រូវ She is in the kitchen ត្រឹមត្រូវ It is in the room ត្រឹមត្រូវប្រយោគបន្ទាប់គឺ we are go to school បាទចំណុចនេះធម្មតាប្រយោគមួយគឺมันអាចមាន main verb ឬក៏มันអាចមានកិរិយាសព្ទចម្បងពីរទេដូច្នេះចំណុចនេះគឺយើងអាចសរសេរបានពីរបៀបទីមួយយើងអាចសរសេរថា we go to school បាទប្រយោគទី2បើសិនជាមានពាក្យ are ផងពាក្យ go ផងដូច្នេះយើងប្រើកាល present continuous ឬក៏ present progressive យើងអាចបដូរទៅជា we are going to school ប្រយោគបន្ទាប់គឺ you are in the hotel ត្រឹមត្រូវ they are in the office ត្រឹមត្រូវនិងប្រយោគខាងក្រោមទៀតគឺប្រយោគទី1គឺ I go to cinema យើងបន្ថែម the អញ្ចឹងយើងកែប្រែទៅជា I go to the cinema ប្រយោគទី2 he is at closet បាទចំពោះ closet នេះគឺជាបន្ទប់ដាក់អីវ៉ៃវ៉ាន់ដាក់អាវដូច្នេះបើសិនជាយើងប្រើ subject he មនុស្សដូច្នេះមនុស្សគឺมันអាចនៅក្នុងបន្ទប់ដាក់អីវ៉ាន់បានទេបាទដូច្នេះគឺយើងអាចបដូរពី he ទៅជា it ដែល it នេះគឺសំដៅទៅលើសត្វផ្សេងៗបាទដូចជាសត្វឆ្កែសត្វឆ្មាជាដើមឡាក់បាទដូច្នេះយើងអាចនិយាយបានទៅជា it is in the closet បាទយើងមិនអាចនិយាយ he is in the closet បានទេបាទទី3 she is in the dining room ត្រឹមត្រូវទី4 they are go to ភ្នំពេញចំណុចនេះគឺมันខុសពីប្រយោគខាងលើដែរគឺថាប្រយោគមួយมันអាចមានកិរិយាសព្ទពីរទេដូច្នេះយើងអាចកែប្រែទៅជា they go to ភ្នំពេញឬក៏ they are going to ភ្នំពេញបាទទី5 he goes to Cambodia បាទដោយសារពាក្យ Cambodia គឺជាឈ្មោះប្រទេសដូច្នេះកាលណាឈ្មោះប្រទេសគឺយើងត្រូវសរសេរអក្សរធំឬក៏យើងសរសេរនិយាយថា capital letter បាទទី6 you go to supermarket យើងបន្ថែម article the ដូច្នេះយើងបដូរទៅជា you go to the supermarket ទី7 she goes to library ដូច្នេះយើងថែម article the យើងបដូរទៅជា she goes to the library បាទទី8 it goes to bedroom បាទចំណុចនេះគឺយើងបន្ថែម the ដូចគ្នាគឺ it go to the bedroom បាទទី9 we are in the yard ត្រឹមត្រូវនិងទី10 he is in the bathroom ត្រឹមត្រូវបាទអញ្ចឹងសូមអរគុណ